អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្អាតណាស់បងប្រុសដែលមានសម្លេងដូចសុកពិសីពេលនេះប្រែជាស្រីស្អាតម្នាក់ជាពិសេសតែងខ្លួនជាកូនក្រមុំបែបនេះទៅពិតជាស្រស់ស្អាតតែភ្នែង ដោយដែលប្រិមត្តបានដឹងហើយថាកាលពីឆ្នាំ2016កន្លងទៅប្រិមត្តជាច្រើនប្រហែលជានៅចាំក្មេងប្រុសម្នាក់មានឈ្មោះធីហៅសី ដែលមានសម្លេងដូចសុកពិសីហើយក៏បានធ្វើឲ្យគ្រប់គ្នាមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងនៅទឹកដមសម្លេងរបស់ក្មេងប្រុសរូបនេះស្រាប់តែកាលពីពេលថ្មីៗអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ជាច្រើនផ្ទុះការចាប់អារម្មណ៍និងភ្ញាក់ផ្អើលសារជាថ្មីក្រោយពីឃើញសម្រស់របស់ក្មេងម្នាក់នេះប្រែទៅជាមនុស្សស្រីយ៉ាងស្រស់ស្អាតប្លែកមើលសឹងតែមិនស្គាល់ ចំណែកកាលពីម្សិលមិញនាថ្ងៃទី15ខែមិថុនាឆ្នាំ2020 គ្រប់គ្នារត់តែភ្ញាក់ផ្អើលជាខ្លាំងក្រោយឃើញក្មេងប្រុសរូបនេះប្រែមុខមាត់ថ្មីនិងតបតែងខ្លួនក្នុងឈុតសម្លៀកបំពាក់កូនក្រមុំគឺពិតជាស្រស់ស្អាតខ្លាំងមិនដូចជាភេទទី3សោះសំតែជាមនុស្សស្រីដោយនៅក្នុងនោះ Page Facebook មួយមានឈ្មោះថា Makeover បានធ្វើការបង្ហោះរូបរបស់គាត់ជាច្រើន អមជាមួយនឹងពាក្យពេចន៍ថាអាស័យធំហើយសម្រាប់អូនក៏បដូរច្រើនដែរក្រោយពីឃើញបែបនេះមានមនុស្សជាច្រើនលន់មាត់សរសើរថាស័យស័យគឺពិតជាស្រស់ស្អាតមិនដូចជាភេទទី3នោះទេគឺដូចជាមនុស្សស្រីគ្មានកន្លែងទាស់នោះទេចាជាការពិតណាស់យើងឃើញរូបភាពអស់ទាំងនេះហើយមិនសរសើរមិនបានពីសម្រស់របស់ស័យស័យដែលគាត់ផ្លាស់ប្ដូរខ្លាំងមែនទែន ពីក្មេងប្រុសម្នាក់ឥឡូវខ្លះទៅជាមនុស្សស្រីពេញលេញតែម្ដងជាពិសេសក្នុងឈុតសម្លៀកបំពាក់ប្រពៃណីបែបនេះទៀតកាន់តែស្រស់ស្អាតចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា